Bạn sư sư đầy bọn bọn sư sân sư thịnh ọc ní Dương bật ta tiết từ lưu regular verbs that ending by vowel plus y Bạn bọn bọn đọc ní dương bật ta từ Bạn kia sạp tiền toạt nó Đại là kia sạp nút bật chọc đòi sạp bột cho mùi nắng Bà à, sao vai nó Tỏ dương chọc đàm thêm đón អញ្ចឹងតំបងពាក្យទីមួយគឺ play ពាក្យទី 2 គឺ play ចឹងបើសិនជាពាក្យ play នេះគឺបងប្អូនអត់មានបដូរអក្សរ ពីទី 2 គឺ pray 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 នេះគឺបន់រកបួងសួងណាបាទ stay ណា stay stay ពោលមិនចេញចោល stay ណា stay នេះ stay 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 តាមណាទៅដល់លេខទី 2 stay stay ផែថាស្នាក់នៅឬក៏នៅអញ្ចឹងណាអ decay ប្រើពុកផុយបាទណាអបេអបេណាអបេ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 នេះគឺយើងប្រើថាគោរពបាទរីប្លេណារីប្លេគឺលេងសាជាថ្មីអីគេបាទឌីឡេណាឌីឡេឌីឡេគឺពន្យាពេលអ៊ីមផ្លយណាអ៊ីមផ្លយអ៊ីមផ្លយគឺជួលឬក៏ប្រើប្រាស់យ៉ាងម៉េច misplay នេះគឺ overstay ណា overstay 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 បាទយូរនៅយូរណា defray ណា defray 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 នេះគឺចេញលុយឲ្យណាបាទពាក្យទី 12 ពាក្យចុងក្រោយគឺ អីគេ convoy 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 នឹងគឺអីគេតាមការពេបាទនឹងហើយលោកគ្រូសូមបញ្ចប់វីដេអូត្រឹមនេះអរគុណច្រើនចំពោះការតាមដានហើយយើងនឹងជួបគ្នានៅវីដេអូទំព័រទី 6 បន្តទៀតណាលីដល់ទំព័រទី 5ហើយណាអរគុណច្រើនបាយបាយ